គុណមេត្តាបិតាស្ដាប់ពធទេសនាច្រើនណាយើងប្រម៉ែប្រមូលនឹកក្នុងចិត្តចឹងទៅហើយយើងឆ្លងហ្នឹងគឺបានដីថាញ៉ាំងអបរៈចេតនានិងអបរាបរៈចេតនាដែលជ្រះថ្លានៅក្នុងអំពើល្អដែលយើងបានធ្វើហើយហ្នឹងដើម្បីយើងបានបំពេញបន្តទៅទៀតហើយអ្វីដែលមិនល្អយើងមានបទពិសោធន៍មកសំខាន់ណាបទពិសោធន៍ហ្នឹងយើងនឹងឯងសំខាន់ណាស់សិភៅសិក្សាក៏សំខាន់ហើយនឹងឯងគ្រូបាអាចារ្យពេលអទូមានព្រៀនប្រដៅពធុទេសនាអញ្ចឹងក៏សំខាន់ហើយថែមសំខាន់មួយទៀតគឺបទពិសោធន៍នៃជីវិតកណាស់នឹងគឺជាគ្រូសំខាន់ណាស់ណាគ្រូសំខាន់ចឹងគ្រូមានគ្រូមេត្តាបិតាជាគ្រូដើមបុព្វាចារ្យនឹងអាចជាគ្រូចិញ្ចឹមបីបាច់មើលថែរក្សាហើយបានគ្រូឲ្យចំណេះដឹងក៏ណាហ្នឹងឯងគ្រូឲ្យនៅចំណេះដឹងគ្រូបង្ហាត់រៀនតាមវត្តអារាមតាមសាលារៀនហ្នឹងហ្នឹងឯងហើយនឹងគ្រូបទពិសោធន៍ហ្នឹងសំខាន់ណាស់បងប្អូនកូនចៅក៏ចាប់ផ្ដើមណាស់រស់នៅក្នុងជីវិតហ្នឹងវាដូចជាទូកសំពៅអីដែលចុះទៅក្នុងសមុទ្រมันអាចកិច្ចរួចពីរលកពីខ្យល់អីហ្នឹងទេបើมันធំក៏មោមមោមតាមនឹងទៅណាគឺពេលប៉ាល់ហ្នឹងបានធ្វើឲ្យអ្នកជីកហ្នឹងវាហៅពុលរលោហ្នឹងណាមកពីវាក្លែងក្លងហ្នឹងឯងចំដាស្លាប់ទៅជាមួយអំប្រុសអីហ្នឹងហ្នឹងឯងជីប៉ាល់ធំឆ្លងកាត់សមុទ្រទៅកោះនៅស្រុកគេនោះទេញាតិញោមក៏នាំទៅគឺពេលប៉ាល់ទៅខ្ពស់ទៅលើអញ្ចឹងទៅជែងក្លោមអញ្ចឹងបានលើមានលេចមានអីអីហ្នឹងនៅនេះនៅនោះអីហ្នឹងណាហ្នឹងឯងហ្នឹងគឺដល់អញ្ចឹងទៅយើងក៏បានជាបទសិក្សាប្រៀបធៀបនឹងរលកនៃជីវិតជាធម្មតាជីវិតតែងតែជួបជាមួយនឹងខ្យល់ណារលកនៃលោកធម៌មានលៀបអត់លៀបមានយោអត់យោសាសនាទាសុខទុក្ខហ្នឹងអាហ្នឹងលោកធម៌ទាំង8ហ្នឹងឯងចឹងគឺជារលកនៃលោកធម៌ខ្យល់ណាហ្នឹងអញ្ច
ចលដែលធ្វើឲ្យជីវិតរបស់យើងហ្នឹងវាក្លែងក្លោងទៅតាមនឹងដែរព្រោះណាដែលជាការញាប់ញួរទៅដោយរលក់នៃលោកពធហ្នឹងព្រះខេណាស្របព្រះអរហន្តបានលោកមុំតំទៅទាំងដងដែលហៅថាជាតាតិបុគ្គលដោយតែព្រះអង្គទ្រង់ត្រាស់ថាយេសិនត្រីនេះសម្បថង្កតានេះអាសាយថាសារថេណាសតន្តាបហេណមានេសអនាសវាសៈទេវេបេតាសៈបេហយន្តេតាតិណូព្រះអង្គសម្ដែងតរប់ចំពោះព្រះអរហន្តមានព្រះមហាកច្ឆាយណៈជាដើមហ្នឹងដែលសកទេវរាជហ្នឹងរងចាំវិធេរៈនិមន្តមកគង់លើអាសនៈរបស់លោកចឹងទៅចូលទៅចាប់ប្របាទលោកចំណាជ្រះថ្លាណាស់ជាមួយគ្នានឹងគុណរបស់បខៃណាស្របហ្នឹងត្រូវគ្នានឹងសកទេវរាជដែលព្រះអង្គជាព្រះសោតាបានហើយសកទេវរាជសន្សំភាពទន់ភ្លន់ហ្នឹងឯងល្អណាស់តាំងពីមគ្គមនុបហ្នឹងមកព្រោះណាកាលដែលនៅទីមគ្គមនុបហ្នឹងក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សរសើរត្រាស់សរសើរអបមាទេនៈណាបំមើតន្តិមានសេចក្តីព្រះអរទៅក្នុងសេចក្តីមិនប្រមាទនឹងឯងគណាស់នឹងឯងមគ្គវិគឺមគ្គមនុបនឹងណាទេវាអ្នកសេតតាំងកតោគឺថាប្រសើរលើអស់ទេវតាទាំងឡាយនឹងឯងអបមាទទាំងប្រសੰសន្តិនោះគឺថាសរសើរនៅសេចក្តីមិនប្រមាទនឹងឯងបាទគរិតោសទានឹងមានការតេះឌៀលមានការតេះឌៀលនៅក្នុងសេចក្តីប្រមាទនឹងគឺការធ្វើប្រហែសនឹងសັບសັບការកណាប្រមាទគរិតោសទាឃើញទោសនៃសេចក្តីប្រមាទនឹងឯងទៅដែលប្រមាទនឹងនាំឲ្យធ្លាក់ចូលក្នុងរណ្ដៅបាបរណ្ដៅទុកណាវត្តសង្សារចឹងគឺព្រះអង្គទ្រង់សរសើរមគ្គមនុបហ្នឹងគឺមានមេត្តាករុណាមានមេត្តាដល់ទៅថ្នាក់ដែលថាឲ្យតម្រៃជន់តម្រៃអត់ជន់ហ្នឹងហ្នឹងគឺរឿងចោតប្រកម្មមគ្គមនុបដែលធ្វើល្អត្រឹមត្រូវហ្នឹងរឿងនេះចំណែនហ្នឹងឯងបូលមូលបង្កាច់ចោតប្រកាន់ហើយព្រះជាមិនបានពិចារណាក៏ចាត់ការចឹងទៅប៉ុន្តែដំរីជាសត្វមែនទាំងទទួលមេត្តានុភាពអំពីពួកមគ្គមនុបនឹងឲ្យដំរីជាន់អត់ជាន់ក្រាលកតេលថាដំរីហ្នឹងវាមើលឃើញអីវាផ្អើលអីក្រាលកន្ទេលឲ្យដើរលើអត់ដើរទៀតហ្នឹងឯងតល់តែព្រះរាជាណាព្រះអង្គឆ្ងល់ផ្លែកចឹងទៅក៏ពិចារណានៅក្នុងរឿងក្តីហ្នឹងចឹងទៅក៏បានដឹងថាព្រះអង្គខុសព្រះ
អង្គធ្វើការខ្វះការពិចារណាចេះតែជឿអ្នកចំណែនហ្នឹងចឹងទៅក៏បានចាត់ការឲ្យអ្នកភិមនុបហ្នឹងបំពេញសេចក្តីល្អហ្នឹងក្នុងភូមិក្នុងស្រុកហ្នឹងតទៅទៀតចឹងទៅហ្នឹងគឺក្រាន់តែចង់លើកថាមេត្តានុភាពរបស់មគ្គមនុបហ្នឹងចែកធ្វើឲ្យព្រះអង្គបានជាព្រះអិនព្រះអិនសប្តាហ៍ថ្ងៃហ្នឹងកាលពីព្រះអង្គគង់ទៅជន់នៅក៏បានមកទូលសួរបញ្ហាព្រះអង្គនៅនៃអិនតសាលគុហាបានសម្រេចសោតតាបត្តផលជាមួយនឹងទេវបុត្រទេពធីតានានាច្រើនម៉ឺនសែនអង្គចឹងគាត់ណាហើយមានវជារាវុធនឹងជាអាវុធដែលសម្រេចទៅដោយការដែលព្រះអង្គបានបំពេញនៅក្នុងកុសលធម៌ទាំងអស់ហ្នឹងអាវុធហ្នឹងមិនដែលឮថាព្រះអិនហ្នឹងទៅវាយទៅប្រហារអីណាទេគ្រាន់តែថាមានជាដូចថាប្រដាប់ជាយុះជាពិសេសរបស់ព្រះអង្គហ្នឹងគឺថាជាយុះជាអំណាចរបស់ព្រះអង្គអញ្ចឹងទៅនឹងឯងអានឹងរបស់ហ្នឹងคล้ายទៅជាយុះជាស័កជាអំណាចជារបស់ដែលសម្រាប់ព្រះអិននឹងឯងជាធំគ្រប់គ្រងលើទេវតាតាវតិនហើយនឹងចាតំហារាជការមើលពីដើមជាមនុស្សម្នាក់សាមញ្ញធម្មតាប៉ុន្តែអភិវឌ្ឍផ្លូវចិត្តនឹងឯងគឺថាជួយកិច្ចការងារធ្វើផ្លូវទៅធ្វើផ្ទះសំណាក់ទៅអីអីចឹងមានដើមរលួសឲ្យគេជ្រោដាក់ថ្មឲ្យគេអង្គុយទីក្រោមដើមរលួសហ្នឹងបន់នឹងចាត់ចែងឲ្យកើតទៅជាដើមបរិឆត្តកៈព្រឹកដុំថ្មហ្នឹងនៅលើផែនដីមែនប៉ុន្តែបន់ហ្នឹងគឺថាកម្មបច្ចយៈឧតសមុដ្ឋានរូបញ៉ាំងថ្មបណ្ឌុកម្មពលៈសិលាក្រោមដើមបរិឆត្តព្រឹកព្រះសាស្តាគង់ប្រថាប់សំដែងព្រះអភិធម្ម3ខែមនុស្សទៀតហ្នឹងឯងអញ្ចឹងក្នុងសេចក្តីទាំងអស់ហ្នឹងយើងស្លាប់បានស្ដាប់ហើយក្រាន់តែថារំលឹកបងប្អូនកូនចៅក៏បីបានជ្រាបអំពីបនដែលបានបំពេញនឹងទេមិនមែនថាដុំថ្មហ្នឹងវាคล้ายទៅជាអាសនៈរបស់ព្រះអិនថ្មទិព្វទៀតថ្មបណ្ឌុកម្មពលៈសិលាថ្មហ្នឹងគឺថាហៅថាថ្មអញ្ចឹងព្រោះសិលាថ្មប៉ុន្តែទួតនឹងឯងអង្គព្រះអិនគង់ទៅទន់ដូចពូកអញ្ចឹងនឹងឯងប៉ុន្តែមានហេតុការអីស្រុកមនុស្សអីអីយ៉ាងណាថ្មនឹងឡើងរឹងទៅធ្វើឲ្យព្រះអិនពិចារណាមានហេតុការអីដោយសហស្នេហ៍មានព្រះនាមថាសហស្នេហ៍ព្រះអង្គពិចារណាមកផ្លែតជ្រាបរឿង1000មុខណាអញ្ចឹងទៅទៀតគឺថាបញ្ញាឡើងខ្លាលើសទេវតាណានាទាំងអស់មានបញ្ហាអីអីមកទូលសួរព្រះអិនហើយហើយបើព្រះអិនឆ្លើយមិនបានទេនាំទេវតានឹងមកគាល់ព្រះនាមពុទ្ធាដូចជាក្នុងការក្រាបទូលសួរពីមង្គលសោតអីអីចឹងទៅឬក៏ក្រាបទូលសួរពីទានអ្វីឈ្នះអស់ទានទាំងពួង
ចឹងចឹងជាដើមហ្នឹងគឺសិតតែទេវតាសំបីតែក្នុងចក្រវាលដតីទៀតក៏មកសួរព្រះអិន្ទនៅចក្រវាលនេះដែរដោយសារថាចក្រវាលហ្នឹងមានព្រះពុទ្ធត្រាស់ដឹងប៉ុន្តែចក្រវាលហ្នឹងជាមង្គលចក្រវាលទៀតព្រះពុទ្ធត្រាស់ដឹងតែក្នុងចក្រវាលនេះឯងហើយចក្រវាលអនន្តានិចក្រវាលានិរាប់មិនអស់ទេហើយចក្រវាលយើងហ្នឹងអស្ចារ្យដែលយើងបានកើតមកហ្នឹងបានថាមិនងាយទេណាក្នុងការដែលយើងបានជួបព្រះពុទ្ធអង្គយើងប្រឹងប្រែងឲ្យបានគៀកកចិត្តហើយនឹងសិក្សាទទួលយកបាទព្រះអង្គមកញ៉ាំបៃតេបាមកជាមានឆន្ទៈប្រព្រឹត្តប្រតិបត្តិឲ្យបានតន់ពេលវេលាហ្នឹងឯងក្នុងជារឿងរូបជាមួយគ្នានឹងពធัวព្រះវិន័យរបស់ព្រះអង្គចាពួកយើងងាយបានពាក្យទូមានព្រានបតៅការណែនាំឲ្យបានត្រឹមត្រូវបានត្រង់ក្នុងសច្ចៈធัวយើងតែងតែវិជ្ជាដោយកិលេសចង់បានចេះចង់បានចោះតាមតែកិលេសចឹងទៅចឹងហើយអ្វីអ្វីដែលជាការពិតហ្នឹងតាល់តែព្រះពុទ្ធបានត្រាស់សម្ដែងប្រាប់មកបានយើងធ្វើទុកក្នុងចិត្តត្រូវដោយយោនិសោមអ្នកសិកាទើបអាចកើតបញ្ញាចាក់ធ្លុះទៅក្នុងសច្ចៈធัวបានហ្នឹងឯងឥឡូវយើងប្រឹងសិក្សាឧបាទព្រះអង្គប្រកាសសម្ដែងពីសច្ចៈធัวហ្នឹងឯងចឹងចឹងសូមបានฝ่ายគុំគុណចាស់គ្រប់ព្រះអង្គគ្រប់ទីកន្លែងចឹងគុណចាស់មុនគង់នៅនិវត្តអង្គស្អាតនេះជាដើមហើយនឹងព្រះអង្គព្រះបញ្ញាចុតោគុណចាស់គ្រប់ព្រះអង្គញាតិញោមបងប្អូនកូនចៅគ្រប់ទីកន្លែងទាំងអស់ចឹងសូមឲ្យបានស្ដាប់នៅពធัวមានពធัวប្រទេសឋានក្នុងជីវិតរបស់យើងជាសេរីសុស្ដីជាមង្គលហើយយើងសន្សំអ្វីដែលជាសេចក្តីល្អតទៅទៀតអ្វីដែលមិនល្អយើងមានពិសោធន៍យើងតាំងចិត្តដោយសិលហើយនឹងតាំងចិត្តដោយសមាធិដោយបញ្ញានេះឯងដែលជាអង្គស្អាតនោះហ្នឹងឯងអង្គស្អាតគឺអង្គសិលអង្គស្អាតគឺអង្គសមាធិអង្គស្អាតគឺអង្គបញ្ញាហ្នឹងឯងអង្គស្អាតគឺទៅតាមអវាទរបស់ព្រះពុទ្ធអង្គចាប្រព្រឹត្តទៅដើម្បីវិសុទ្ធិគ្រប់គ្រាន់បរិបូរហើយបានចូលកាន់អនុបាទាបរិនិព្វានណាញាណទស្សនៈវិសុទ្ធិហ្នឹងមានអនុបាទាបរិនិព្វានហ្នឹងឯងជាផលជាប្រយោជន៍ហ្នឹងឯងហ្នឹងក្នុងរដ្ឋវិនិតសោតហ្នឹងសំដែងទីអង្គស្អាតអង្គបរិសុទ្ធទាំង7នឹងទីបំផុតគឺអនុបាទាបរិនិព្វាននឹងឯងជាប្រយោជន៍ជាផលជាអត្ថណាអត្ថនឹងអញ្ចឹងក្នុងការដែលពុទ្ធបរិស័ទយើងប្រព្រឹត្តទៅក្នុងភាពដែលថាមិនញាប់ញួរតែខ្ញុំកណារតនីពុទ្ធរិកាពីព្រះអរហន្តណាហ្នឹងឯងក្នុងអរហន្តវៈហ្នឹងគឺយសន្ត្រយានិសមថង្កតានិហ្នឹងបុគ្គលឯណាដែល
មានអិនត្រីហ្នឹងស្ងប់រងាប់ភ្នែកជាចំណោតដាតកាយចិត្តហ្នឹងវាអត់មានញាប់ញួរទៅដោយលោកធัวណាអត់មានអវិជ្ជានឹងតោមនោះទេនឹងឯងបានស្ងប់រងាប់ដូចជាសេះល្អដែលសារថីបានទូលមានហើយដោយល្អនឹងឯងទាំងអាសាយថាសារថាសារថេណាសតន្តាអាសាយថាដូចជាសេះសារថេណាសតន្តាដែលនៃសារថីនឹងបានទូលមានដោយល្អចឹងមើលមើលគឺក្នុងន័យដែលថាសត្វពាណៈក៏គេអាចទូលមានបានទៅតាមនឹងហើយចិត្តមនុស្សយើងនេះណាក្រិននៃរំលឹកបងអូនកូនចៅថាគឺជាធម្មជាតិពិសេសណាដែលអាចវឹកហាត់បានក្រិនដែលយើងចាំប្រពន្ធហ្នឹងក៏ជាការផ្ដើមល្អណាស់មានស្មារតីនឹកថាចិត្តនេះសម្រាប់វឹកហាត់ហើយគឺជាធម្មជាតិដែលវឹកហាត់បានដោយល្អនឹងឯងជីព្រោះវាមានពូជល្អមកទៀតបដិសន្ធិជាមនុស្សមើលមើលធំឡើងបន្តិចធំឡើងបន្តិចយើងឃើញតែកូនឆ្លាតមិនដូចសណក់កែឆ្មាគោកបីអីទេឆ្លាតឡើងឆ្លាតឡើងចេះដឹងដោយសារវាមានចិត្តជាមនុស្សពូជជាមនុស្សអញ្ចឹងទៅម៉ែឪពុកម្ដាយបងប្អូនមីងមាគ្រូបាអាចារ្យណែនាំទៅគឺមានការអភិវឌ្ឍទៅបានដោយចំណេះដឹងនិងគុណធម៌ដែលព្រះអង្គសម្ដែងថាទាំងតោសេថោមនុស្សសេសក្នុងបណ្ដាមនុស្សទាំងឡាយមនុស្សដែលល្អហ្នឹងគឺមនុស្សដែលចេះអប់រំទូលមានខ្លួនហ្នឹងហើយវិជាចរណៈសម្បណ្ណោសោសេថោទេវមនុស្សេក្នុងបណ្ដាមនុស្សនិងទេវតាទាំងឡាយហ្នឹងគឺបុគ្គលដែលមានវិជានិងចរណៈហ្នឹងហើយចំណេះដឹងនិងគុណធម៌ហ្នឹងចឹងដែលប្រសើរក្នុងមនុស្សនិងទេវតាគឺប្រសើរដោយសារគុណតែមិនមែនដោយអ្វីដតីទេវាតកតួងនឹងគុណចឹងគុណនេះដែលអាចធ្វើឲ្យរួចផុតពីសេចក្តីទុក្ខទាំងពួងដែលមនុស្សយើងគ្រប់គ្នាសុទ្ធតែប្រាថ្នាសុខអញ្ចឹងគឺតកតួងទៅនឹងអង្គស្អាតគឺអង្គសិលអង្គសមាធិអង្គបញ្ញានឹងអញ្ចឹងបានព្រះអង្គត្រាស់ពីការលះបង់នៅមាននេះដល់នៅការអស់អាសវៈកិលេសបហិណៈមាននេះសអនាសវៈសហ្នឹងនឹងឯងដែលជាទីស្រឡាញ់នៃទេវតាទាំងទេវាបេតសៈបេអយន្តេតាតិណូពាក្យថាតាតិណូហ្នឹងគឺជាបុគ្គលដែលមិនញាប់ញួរទៅដោយលោកធัวនឹងឯងហ្នឹងឲ្យតែយើងឮពាក្យតាតិណូហ្នឹងគឺសិតតែព្រះអរហន្តហើយដោយតែព្រះអង្គត្រាស់ថាពោជារហេពោជាយតោពុទ្ធេយតិចសាវកេបបញ្ចសមតិកំទេតនៈសោកៈប្រតវេទេតាតិសេតាតិសេតាតិណោនឹងគឺដូចគ្នាក្រណេបល័យលោកចឹងឯងចឹងតាមវេយាករហ្នឹងទេតាតិសេពោជាយតោនៃពុទេអកតោភេយេអ្នកសកាបញ្ញំសង្ខាតំអ៊ីមេតមពៈគេនចេគឺថាការដែលបូជាដល់តាតិបុគ្គលហ្នឹងសំបីតែព្រះអង្គបរិនិព្វានទៅហើយមានប្រពុតព្រះបជាកពុតព្រះអរហន្តហ្នឹងណាហ្នឹងឯងឲ្យតែចិត្តបង្អោនទៅជ្រះថ្លាទៀតសំខាន់បន់នៅក្នុងចិត្តជ្រះថ្លាសំបីព្រះអង្គគង់បជននៅក៏តេតួងនឹងចិត្តដែលជ្រាបគុណ
ទាំងឯងជ្រាបគុណពុទ្ធគុណពធัวគុណប្រសងនឹងចឹងទៅព្រះអង្គនេះពៀនទៅចិត្តនៅតែជ្រាបថ្លាក្នុងប្រគុណដដែលទៅណានឹងឯងប្រគុណនឹងឋិតនៅជាធម្មអារម្មណ៍ដដែលនឹងហើយជាអារម្មណ៍នៃសេចក្តីជ្រាបថ្លាអញ្ចឹងគឺបន់ដែលប្រព្រឹត្តទៅដោយសេចក្តីជ្រាបថ្លាបណ្ណាបណ្ណាគឺប៉ុណ្្នឹងឯងដូចតែព្រះអង្គគង់វិជននៅអញ្ចឹងគឺកម្រិតនៃចិត្តដែលជ្រះថ្លានឹងអញ្ចឹងបងប្អូនកូនចៅយើងអស្ចារ្យណាស់ដែលសប្តាហ៍ថ្ងៃនឹងមើលពិភពលោកនឹងគឺมันបានមកយកចិត្តទុកដាក់អីតម្កល់តម្កើងព្រះពុទ្ធសាសនានឹងឲ្យជាកំពូលនៃពិភពលោកអីទេសឹងតែថាហ្នឹងឯងបាត់បង់សាបសូន្យទៅក្នុងពិភពលោកនឹងទេណារន្តថានៅនឹងក៏ក្នុងប្រទេសតិចតួចចឹងទៅទេជាង10ប្រទេសក្នុងបណ្ដាប្រទេសប្រមាណជា200នឹងហើយជាង10ប្រទេស12 13ប្រទេសនឹងគឺលេខឡំទៅដោយសាសនាដតីក៏ច្រើនហើយពុទ្ធសាសនានឹងមានថេរវាទមានអាចរិយវាទចឹងទៅទៀតនឹងឯងមានតែថេរវាទទេដែលនៅរក្សាមមតំតាមបថេរដីកានឹងតាំងពីបឋមសង្គេយនាមពីព្រះមហាថេរៈគឺព្រះមហាកស្សបៈព្រះអនន្តរូបលីនឹងថេរៈថេរវាទនឹងគឺពីព្រះមហាថេរៈនឹងហើយអាចរិយវាទនឹងគឺទៅតាមពាក្យអាចារ្យតាំងពីទុតិយសង្គេយនាមមកគឺមិនព្រមតាមទុតិយសង្គេយនាក្នុងថេរវាទទេគឺថាខាងអាចរិយវាទនឹងក៏សង្គេយនាមានការដកសិក្ខាបទអីអីចឹងទៅនឹងឯងហើយមានការបញ្ញត្តិថែមនឹងទាំងធัวទាំងវិន័យចឹងគឺដែលមាននៅសប្តាហ៍ថ្ងៃហ្នឹងគឺអញ្ចឹងដូច្នេះបងប្អូនកូនចៅយើងចេះបានជួបនឹងព្រះពុទ្ធសាសនាថេរវាទហើយសប្បាយចិត្តដូចព្រះអង្គគង់បញ្ជូននៅលើសេរសាយើងចឹងមើលអស្ចារ្យបណ្ណាទៀតក្នុងការដែលព្រះអង្គបរិនិព្វានទៅអកាលដ៏យូរវែងហើយយើងសិក្សាពុទ្ធប្រវត្តិដីអស្ចារ្យរបស់ព្រះអង្គយ៉ាងណាហ្នឹងស្រាប់តែឥឡូវហ្នឹងមកតាំងនៅឋិតនៅក្នុងមហាប្រតិយរបស់យើងក្នុងសន្តានចិត្តដោយមโนទ្វារវិថីចិត្តហ្នឹងដែលបានទទួលស្គាល់ព្រះពុទ្ធអង្គតាមរយៈបត្រៃបៃដកហ្នឹងអញ្ចឹងគឺខំប្រឹងប្រែងចិត្តដើម្បីនឹងបានទទួលយកការចេះដឹងពីព្រះអង្គហើយខំប្រឹងប្រែងប្រព្រឹត្តបរិបត្តិតាមឲ្យទាន់ពេលវេលានឹងឯងជម្រាបហើយជម្រាបទៀតណាកុំឲ្យដៅក្រហាយស្ដាយក្រោយតែបន្តិចថាមិនបានបរិបត្តិតាមឱវាទរបស់ព្រះអង្គទៅស្ដាយក្រោយនឹងឯងចាំត្រូវតែប្រញាប់ប្រញាល់បរិបត្តិបានមួយហើយបរិបត្តិមួយទៀតបរិបត្តិបានមួយថ្នាក់ហើយថែមមួយថ្នាក់ទៀតតាំងចិត្តឲ្យណានៃគឺមិនខ្វល់នឹងស្អីទេអ្វីអ្វីផ្សេងទៀតពុទ្ធអត់ត្រាស់ក៏មានដែរចាំពេលណាពេលនឹងទៅកន្លងរួចមកហើយហ្នឹងឯងទាំងអ្វីអ្វីសັບគ្រប់ទាំងអស់ទាំងដែលយើងធ្លាប់ជាសិទ្ធិបរិយាជាទេវតាស្ដេចចក្រពត្តិអីហ្នឹងយ៉ាងណាប៉ុន្តែឥឡូវនេះគឺមានពធទាំងយើងត្រូវលះបង់អ្វីអ្វីគ្រប់យ៉ាងតាមដែលអាចលះបង់បានហ្នឹងឯងចូលមកសិក្សាប្រណិប័តរឿងជាប់ជំពាក់តេតិនជាមួយក្រុមគ្រួសារភិយាស្វាមីកូនចៅអីអីហ្នឹងគឺយើងមានយើងក៏សង្គ្រោះគ្នាតាមធัวរបស់ព្រះអង្គទៅកាត់បន្ថយនៅការប្រកាន់ហួងហែងនឹងឯងត្រូវព្រាត់គ្នាព
្រាត់រស់ក្តីព្រាត់ស្លាប់ក្តីអ្នកណាបែកចិត្តបែកហាប្រតិយបែកបេះដូងអីហ្នឹងក៏ដោយគឺថាកុំឲ្យតែយើងបែកពីពធោអ្វីអ្វីរឿងទាំងអស់ក្នុងលោកហ្នឹងមិនមែនសម្រាប់ឲ្យយើងប្រកាន់ហួងហែងវឹកវរចំណាយឱកាសចំណាយពេលវេលាសឹងតែថាលះបង់ជីវិតខ្លួនឯងបូជាក្នុងរឿងអ្វីអ្វីក្នុងលោកនឹងឯងវាជារឿងឆោតល្ងង់របស់យើងទេនឹងឯងទេដូច្នេះយើងត្រូវតែយកចិត្តទុកដាក់ជាមួយនឹងរតនៈដ៏សំខាន់នេះដែលមិនបានបែកចេញពីបេះដូងរបស់យើងនោះណាយើងត្រូវតែថែរក្សាឲ្យគង់វង្សខ្លួនយើងទេដែលចេះតែរត់ចោលប្រតនៈត្រៃចោលពុទ្ធចោលពធัวចោលប្រសង់ធ្វើដូចហីដូចព្រះអង្គអាចបានត្រាស់អញ្ចឹងប្រឹងប្រែងយកចិត្តទុកដាក់នឹងរឿងគ្នាគ្នាឯងស្រឡាញ់ស្អប់កប់តោះអីឬក៏លៀបយោះអីអីទាំងអស់នឹងដូចតែម្ដែលបានក្នុងជាតិមុនមកអញ្ចឹងទើបតែមកជួបប្រសពជាតិនេះខ្វាយខ្វល់រវល់របៀបអញ្ចឹងណាក៏ប៉ុន្តែអ្វីអ្វីទាំងអស់ហ្នឹងយើងត្រូវដឹងថាវាជារឿងវដ្តសង្សារអវិជ្ជាតណ្ហាបាទានកម្មនៅមានមកហ្នឹងគឺវាត្រឡប់ឆ្លងកាត់រាប់ជាតិជាអណេកទៅហើយមិនបាច់ទទូចទទេសវាសតិញអីតដែលអញ្ចឹងទេរៀនកាត់ចិត្តរៀនលះរៀនចោលនឹងឯងហើយគឺប្រឹងប្រែងឲ្យអស់សមត្ថភាពអាអស់សមត្ថភាពនឹងឯងដែលធ្វើឲ្យយើងយល់ដឹងថាសប្បេធម្មេអនត្តាអ្វីៗដែលយើងធ្វើមិនបានហ្នឹងយើងអត់ទទួលខ្លួនយើងទេយើងយល់ឃើញថាធัวទាំងឡាយទៅព្រឹត្តតាមហេតុហើយយើងអត់មានក្តៅកាហាយថាយើងអត់បានធ្វើតែយើងប្រឹងប្រែងឲ្យបានតែប៉ុណ្្នឹងឯងញញឹមទៅប៉ុណ្្នឹងគឺយើងញញឹមអត់មានការទុកសោកចិត្តអីទេព្រោះយើងបានប្រឹងប្រែងហើយនឹងឯងទាំងអ្វីៗផ្សេងទៀតគឺវាមិនមែននៅលើយើងនឹងឯងទាំងវាធម្មជាតិវាមានអញ្ចឹងទៅគឺធ្វើឲ្យយើងមានសេចក្តីស្ងប់ចិត្តមិនបន្ទោសខ្លួនឯងមិនបន្ទោសមេឃដីមិនបន្ទោសអ្នកដទៃអ្វីគឺថាវាត្រូវមានយ៉ាងណាក៏វាមានយ៉ាងហ្នឹងទៅនឹងឯងមើលមកតាមឡានអីចឹងទៅទទួលទានចេកណាំវ៉ាអីមិនក៏ចេះមានចេកណាំវ៉ាហើយយើងមានទៅបរិស័ទអីចេកណាំវ៉ាវាមានយ៉ាងណាហើយបើចេកណាំវ៉ាយើងមិនបរិស័ទទេយើងទទួលទានចុះស្អីផ្សេងទៀតមានរឿងអីដែលយើងត្រូវបរិស័ទថាមិនត្រូវមានក្នុងលោកនឹងឯងចឹងវាត្រូវមានមកមុខដែលឈ្មោះថាជេកហ្នឹងវាមានជេកអំបងជេកមាស់ជេកសួនឬនាងនួនជេកជ្វាជេកក្របអីច្រើនមុខទៀតណាអានឹងគ្រាន់តែជេកហ្នឹងហើយចុះស្វាយយោស្វាយរាប់មុខមកអស់ហ្នឹងឯងទាំងហើយដូងខ្នុលគ្រាន់តែឈ្មោះមួយហ្នឹងវាទៅជាខ្នុលអីខ្នោណាំងខ្នោសំឡខ្នោបាយស្រាខ្នោល្មុតទៀតហ្នឹងឯងខុសគ្នាទេណាមួយបាយស្រាវាតាយល្មុតហ្នឹងវាជ្រាយដែរប៉ុន្តែអត់តែងតាយអីទេវាមានពូជខុសគ្នាអញ្ចឹងហើយឈ្មោះទៅតាមតំបន់ម៉ាក់ប្រេងម៉ាក់ប្រាំងអីមានអាម៉ាក់យ៉ងនោះទៀតហ្នឹងឯងមានអាជូអែមមានអាជូមានអាផ្អែមចាំតែ
អាយខ្ញុំណាលើកនេះត្រង់តែតិចតួចប៉ុណ្ណឹងដើម្បីថាយើងពិចារណាព្រោះយើងជ្រាបសពគ្រប់ហើយមរគីបាសាបស័យមច្ឆាជលស័យហើយនឹងព្រឹកព្រៃស្មៅវួរលក្តាសពគ្រប់ជលជាតិមានលិទ្ធរំចង់ឈូកឈូកក្ហមហៅបតុមៈឈូកសហៅបណ្ឌរិកៈអីចឹងទៅមើលសពោសបើមទៅមែនតើវាតែងមានអញ្ចឹងយ៉ាងណាមិញយើងត្រូវមកសិក្សាជាមួយនឹងមនុស្សយើងនឹងឯងទាំងដើម្បីកុំឲ្យយើងប្រកាន់ទៅលើអ្វីអ្វីក្នុងគំនិតដែលថាវាមិនត្រូវអញ្ចឹងវាមិនត្រូវយ៉ាងនឹងនោះនឹងឯងត្រូវសិក្សាឲ្យឃើញថាច្រើនមុខច្រើនបែបតាមធម្មជាតិតែប៉ុណ្្នឹងទៅគឺជាការអប់រំចិត្តទៅហើយវាធូរស្រាលទៅហើយយើងវាចិត្តតែកើតទុកសោកចិត្តជាមួយគ្នានឹងអវយវ័យដែលកើតមាននៅក្នុងមនុស្សវាមានទាំងរូបវាមានទាំងនាមឯធម្មជាតិរៀបរាប់បាញ់មិញតែរូបទេនឹងឯងវាសម្បើមដល់ម្លឹងហើយចូលតម្រាំដល់ទៅវិចិត្រដោយចិត្តនិងចេតសិកទៀតបច្ច័យយ៉ាងច្រើនទៀតការសន្សំក្នុងសន្តានមើលអាសវៈអនុជយៈអីអីហ្នឹងគឺមិនមែនរូបទេនឹងឯងគឺក្នុងសភាពដែលជាចេតសិកធម៌ដល់ពីអាសវៈអភិយោគៈគន្ធៈឧបាទាននិវរណៈសញ្ញោចនៈកិលេសបរាមាសៈអកុសលសពគ្រប់សបើមទៅមែនទេណានឹងឯងដែលវិចិត្រនៅចិត្តសន្តាននឹងដល់តែថ្នាក់ថាសំបីតែព្រះអរហន្តហើយអស់រាគៈទោសៈមោហៈដូចគ្នាហើយប៉ុន្តែនៅបែងចែកព្រះអរហន្តនឹងព្រះអរហន្តសពខវិបាសិកៈព្រះអរហន្តទេវេជោឆលៈភេញូហើយនឹងចតុបដិសម្ពទាព្រះអរហន្តមានឯកតតិកៈខាងបញ្ញាខាងរិទ្ធខាងឈានអីនឹងច្រើនអង្គទៅទៀតហើយឧបនិស្ស័យអធិស្រ័យនៃព្រះអរហន្តនោះនឹងឯងដីឡែកទៅទៀតនឹងឯង500អង្គ1000អង្គអីទៅតែងតែនិមន្តតាមព្រះសិរីបុត្រទៅ500អង្គ1000អង្គលើសពីនឹងទៅមុនតាមអង្គដតីទៅព្រះមហាមោគលានព្រះអនន្តព្រះមហាកស្សបៈឬក៏មុនទៅតាមព្រះបុណ្ណមន្តានីបុត្រអីអីព្រះផត្តយៈព្រះមហាកបិនព្រះឧរវេលកស្សបៈអីអីនឹងសបើមទៅបើមទៅគឺថាតេតួងនឹងឧបនិស្ស័យអធិស្រ័យដែលសន្សំជាមួយគ្នាមកអានឹងយើងត្រូវសិក្សាឲ្យយល់អវយវ័យទាំងអស់ហ្នឹងជាបរមត្តទៅកុំឲ្យយើងទៅបកគលនេះធ្វើចេះបកគលនោះធ្វើចង់វានាំឲ្យយើងគិតទៅរកបកគលវាតោះចិត្តយើងវាយស្មើឬក៏ប្រៀបផ្ទឹមអន់ជាងឬក៏ប្រសើរជាងអីទៅជាមានអ្នកបន្ទាប់ពីមានសកាយតិដ្ឋិហ្នឹងហើយនោះក៏ប៉ុន្តែដល់ទីយើងដឹងថាអវ័យសំបីតិដ្ឋិសំបីតែមានអ្នកក៏វាជាបរមត្តធម៌ហ្នឹងឯងអត់មែនជាអត្តាទូខ្លួនអីទេសូម្បីតែសកាយតិដ្ឋិដែលប្រកម្មថាជាទូខ្លួនហ្នឹងនៅតែមិនមែនជាសត្វដដែលគឺជាទូនាមធัวនឹងឯងអោវាទៅជានាមធัวទាំងអស់ទាំងកុសលកុសលាធម្មាទាំងអកុសលអកុសលាធម្មាទាំងអព្យាក្រិតវិបាកកិរិយារូបនិពានអីចូលក្នុងអព្យាកតាធម្មាអញ្ចឹងទៅហើយចូលបឋមមាហើយមិនទៀតថាយើងត្រូវរលឹកឲ្យដឹងនៅធម្មមានឹងពិតៗដោយវិបាកាធម្មាត្រូវឃើញធัวជាវិបាក
នឹងចឹងទៅបានវាបាត់យើងជាអ្នកទទួលវិបាកត្រង់តែជាវោហាពលសត្វលោកនឹងប្រព្រឹត្តទៅតាមកម្មទទួលផលវិបាករបស់កម្មអីអីហ្នឹងជាវោហាពលទៅបញ្ញត្តិទៅរៀងរៀងព្រះអង្គរៀងរៀងខ្លួនក៏ប៉ុន្តែអ្វីដែលជាវិបាកាធម្មាវាអត់មែនជាសត្វបុគ្គលទេអាស្រ័យកម្មជាបច្ច័យវិបាកកើតឡើងហើយរលត់ទៅចឹងទៅមានតែណាមកទទួលវិបាករបស់កម្មទៀតនឹងគឺបញ្ញាដែលត្រូវស្គាល់ធម្មានឹងនេះគឺការដែលពុទ្ធបរិស័ទបានទទួលយកចំណេះដឹងអំពីសាសនានឹងថែមហើយព្រះអង្គទ្រង់ប្រកាសសម្ដែងនៅក្នុងបុគ្គលដែលមានការវឹកខាត់អប់រំដោយព្រះសិរីបុត្រចឹងព្រះអង្គទ្រង់ត្រាស់បហប្រតិមានចិត្តស្មើដូចជាផែនដីថែមផែនដីនឹងមានរបស់ស្អាតមិនស្អាតធ្លាក់លើអីទៅនឹងយ៉ាងណាក៏ផែនដីនឹងមិនត្រេកអរហើយក៏មិនតោមនោះនឹងបហប្រតិព្រះអរហន្តអត់មានសោមនោះតោមនោះអីជាមួយនឹងអារម្មណ៍ក្នុងលោកទេចឹងព្រះអង្គត្រាស់ថាបកម្មីបកថាវ័យសមោណូវិរុចតិអន្តខៃលោបមោតានិសពតោហើយរិហតោវៈអបេតកតមោសង្សារៈរាអ្នកភវន្តេតាទីណោតាទីណោទៀតហ្នឹងឯងចឹងហ្នឹងឯងបតវៃសមោណោវិរុចតេអន្តខៃលោបមោតាទីសពតោរិហតោវៈអបេតកតមោសង្សារៈអ្នកប្រវន្តេតាទីណោហ្នឹងគឺថាមានបហប្រតិដោយជាផែនដីអញ្ចឹងស្មើនឹងផែនដីណោវិរុចតេអត់មានការខឹងក្រោតទេហ្នឹងឯងចឹងអត់មានសេចក្តីក្រោតឡើយហើយតាទីសពតោហ្នឹងជាបុគ្គលមានវត្តបរិបត្តិល្អមមតំដូចជាសសរគោលអញ្ចឹងហ្នឹងឯងអិនណាតែខៃឡូប្រមោហ្នឹងណាដូចជាសសរគោលដ៏រឹងមាំអញ្ចឹងហ្នឹងឯងហើយរិហតោវៈហ្នឹងគឺថាដូចជាលួងទឹកដ៏ថ្លាស្អាតអបេតកតមោប្រសជាភក់ប្រសជាកលអកទាំងអស់ហ្នឹងសង្សារៈអ្នកភវន្តេហ្នឹងអត់មានសង្សារៈតទៅទៀតទេតាទីណូជាបុគ្គលមិនញាប់ញ័រដោយលោកធัวហ្នឹងចឹងទៅហើយនៅក្នុងអង្គស្អាតយើងហ្នឹងតែព្រះអង្គទ្រង់ត្រាស់ថាសន្តังតាសៈមនង្ហោតេសន្តាវាចាចកម្មចៈសមតេញាវិមុតតាសៈឧបសន្តាសតាទីណូនឹងអង្គស្អាតយើងហ្នឹងហើយហ្នឹងឯងគឺប្រឹងប្រែងជាយាមទៅតាមអង្គកាយអង្គវាចាអង្គចិត្តហ្នឹងទៅដែលថាមានចិត្តស្ងប់រងាប់ហើយកាយវិជាហ្នឹងក៏ស្ងប់មានចិត្តផុតស្រឡះព្រោះបានដឹងដោយប្រពៃជាបុគ្គលដែលស្ងប់រងាប់មិនញាប់ញ័រទៅដោយលោកធัวហ្នឹងឯងហ្នឹងក្នុងអរហន្តវៈចឹងហើយព្រះអង្គទ្រង់ប្រកាសសម្ដែងព្រះសិរីបុត្រដែលព្រះអង្គមិនមែនចេះតែជឿអីតែទេគឺថាមានបញ្ញាដឹងច្បាស់នៅព្រះនិព្វាននឹងឯងកាត់ផ្ដាច់នៅតំណ
នៃវដ្តសង្សារចឹងតែព្រះអង្គទ្រង់ត្រាស់ថាអសទ្ធោអកតញ្ញូចសន្ធិច្ឆេតោចយោនរោហតាវកាសោវន្តាសោសវេឧត្តមបរិសោគឺថាជាបរោះដ៏ឧត្តមទៀតបានកាត់ផ្ដាច់នៅឱកាសដែលនឹងត្រូវចុតិត្រិសន្ធិតទៅនឹងបានខ្ជាក់ចោលនៅបំណងប្រាថ្នាហើយវន្តាកោវន្តាសោហ្នឹងទៀតនឹងឯងព្រោះអាសង្ខសោនឹងវាបំណងប្រាថ្នានេះវាវន្តៈណាវន្តាសោហ្នឹងគឺព្រះអង្គបានដល់កោះដល់ត្រើយហើយមានបំណងនឹងហែលអីទៀតហែលរួចហើយនឹងឯងបុគ្គលដែលមិនតន់សម្រាប់ព្រះរហັດនឹងបានមានបំណងនឹងឆ្លងឲ្យផុតពីលងវត្តសង្សារប៉ុន្តែដល់ឆ្លងរួចហើយជាប្រខៃណាស្របនឹងគឺវន្តាសោហើយនឹងឯងទាំងក្នុងសេចក្តីទាំងអស់នឹងចាំទីកន្លែងណាដែលប្រខៃណាស្របគង់នៅនឹងគឺជារមណីយដ្ឋានហើយណាគៀមមេវាយតិវេរញ្ញេនិននេវាយតិវេថាលេយដ្ឋរហន្តោវិហរន្តេតាំងភូមិរាមណាយកំហ្នឹងឯងគឺថាទីណាក៏ដោយព្រៃភ្នំក្រំថ្មទីនិគមជនបទទីទួលទីទៀតឲ្យតែថាព្រះអរហន្តគង់អាស្រ័យនៅទីហ្នឹងគឺថាជារមណីយដ្ឋានព្រោះបខៃណាស្របមិនមានទុកកង្វល់ពីរឿងអ្វីទាំងអស់នឹងឯងចឹងដូចជាព្រៃភ្នំអីអីចឹងដែលមិនជាទីត្រេកអរអ្នកស្វែងរកកាមគុណទេអ្នកស្វែងរកកាមគុណហ្នឹងគឺថាត្រេកអរនឹងការជួបជុំបរិភោគខ្សែផ្សោយអីសាប់គ្រប់ទៅក៏ប៉ុន្តែរមណីយានេះអរញ្ញានេះយដ្ឋនរមតីជាណូវិតរាគិរមេសន្តេអ្នកទេកាមកវេសេណោគឺថាព្រះអរហន្តដែលប្រសិទ្ធនៅរាគិនឹងបានលោកត្រេកអរនឹងទីព្រៃដែលជារមណីយដ្ឋានជាទីរីករាយនៃចិត្តណានឹងឯងមិនដូចរមណីយដ្ឋានអីមនុស្សទៅលេងសប្បាយមកព្រឹកមកថ្ងៃមកល្ងាចអីចឹងនោះទេនេះគឺថារមណីយដ្ឋានហ្នឹងជាទីរីករាយស្ងប់រងាប់ទៅនៃចិត្តរបស់ព្រះខេណាស្រប់ហ្នឹងចឹងពុទ្ធបរិស័ទយើងរៀនអប់រំចិត្តនឹងឲ្យបានល្អឡើងប្រសើរឡើងជាមួយគ្នានឹងអារម្មណ៍ដែលជារមណីយថានឹងឯងឲ្យតែជាគុណពុទ្ធគុណពធัวគុណប្រសង់នឹងបានជាអារម្មណ៍នៃបេតិបាមកជានឹងគឺយើងមានរមណីយថារបស់យើងហើយរៀនណាកុំថាប្រាប់ណានឹងឯងកុំថាអត់មានណាប្រាប់ណាគឺយើងប្រមាថធ្វេសប្រហែសខ្លួនឯងទេនឹងឯងហើយកុំគិតថាធัวយើងបានស្ដាប់ហើយស្ដាប់របៀបលបេះលបោះអត់មានយកចិត្តទុកដាក់គោរពប្រតិបត្តិដល់ទៅមានរឿងរ៉ាវមកដល់ជីវិតរឿងនឹងធ្ងន់ធ្ងរណាស់ណាយើងមិនអីថាដូចជាអីដល់ទៅពេលអីជាយត់ស្យងចិត្តក្រឹបនឹងឯងតែត្រូវអត់បាយក៏ហើយទឹកធ្លាក់ខ្លួនឈឺស្ទើរតែស្លាប់ចោលកូនចោលចៅក៏ទៅបានដែរដោយសារទប់ទល់ជាមួយគ្នានឹងសភាពផ្លាស់ប្ដូរប្រែប្រួលដែលយើងសង្ឃឹម
ឃឹមសុខដុមសែមសានក្រុមគ្រួសារបងប្អូនកូនចៅសង្ឃឹមលើមុខមាត់កិត្តិយសការរស់នៅអីអីចឹងចឹងគឺជារឿងដែលនាំឲ្យយើងខកចិត្តនឹងឯងអ្វីអ្វីទាំងអស់ហ្នឹងវាប្រែប្រួលទៅហើយអ្វីអ្វីដែលយើងធ្លាប់មានធ្លាប់បានសบายរីករាយសើចសោយហ្នឹងมันអាចទប់ទល់ជាមួយនឹងសេចក្តីទុក្ខដែលវាគ្របសង្កត់ចិត្តបានទេពីព្រោះដែលទុក្ខហ្នឹងវាមានកម្លាំងរបស់វាគឺការប្រកាន់ការហួងហែងហ្នឹងតាល់តែមានធัวសម្រាប់កំចាត់បង់នៅការប្រកាន់ហួងហែងមានបញ្ញាទទួលដឹងការពិតការដែលមិនទៀងទាត់ហ្នឹងនឹងឯងចឹងត្រូវតែដោះស្រាយក្នុងចិត្តរបស់យើងយើងរៀនធัวឲ្យមកដល់កម្រិតថាបញ្ហាគ្រប់យ៉ាងត្រូវដោះនឹងចិត្តរបស់យើងបើយើងរៀនតាន់ដល់កន្លែងហ្នឹងទេវានៅតែថាទម្លាក់ទោសទៅលើអ្នកដទៃរឿង1 2 3 4 10យើងមុខតែចាញ់គេលេះខ្លួនឯងហើយវាទៅជារឿងគំត្រួគេលេះឲ្យតែយើងទម្លាក់កំហុសលើអ្នកដទៃសាកខឹងសាកស្អប់អ្នកដទៃមើលមើលចឹងហ្នឹងឯងគឺជារឿងដែលជួយឲ្យកម្លាំងដល់អ្នកដែលយើងខឹងស្អប់ឬក៏ថាជាសត្រូវអញ្ចឹងដើម្បីប្រៀបមកនឹងសត្រូវខាងក្នុងគឺគេលេះហ្នឹងឯងសត្រូវខាងក្រៅហ្នឹងគេអណាបានយើងខឹងណាពីព្រោះតែយើងខឹងយើងកើតទុកហើយហើយសត្រូវហ្នឹងគេចង់ឲ្យយើងកើតទុកគេចង់ឲ្យយើងធ្លាក់នរកទៀតហ៎ហើយអាយើងខឹងហ្នឹងផ្លូវទៅនរកហ្នឹងហ្មងទៀតវាជាទីត្រេកអរនៃសត្រូវមើលក្នុងបៃតកលេខ47កោតសោតអង្គសំដែងធัว7យ៉ាងជាទីត្រេកអរនៃសត្រូវហ្នឹងទៅមើលបៃតកលេខ47ទៀតកោតសោតហ្នឹងឯងធัวជាទីត្រេកអរនៃសត្រូវ7យ៉ាងហ្នឹងឯងខ្ញុំណាគ្រាន់តែរៀបរាប់ខ្លះៗដូចថាយើងខឹងក្រោតទៅអាហ្នឹងវាកើតទុកមួយណាអានឹងសត្រូវគេអោយគេចង់ឲ្យយើងដេកជាទុកចាដេកទុកដើរទុកចាំបាច់មកវាយយើងទេនាំឲ្យតែគេបាក់មានទោសដឹងផ្ដាល់រឿងរ៉ាវជាប់គុកឲ្យយើងកើតទុកខ្លួនឯងស្រាប់ស្រាប់អត់បាយខ្លួនឯងស្រាប់ស្រាប់ឈឺមហេតស្រាប់ស្រាប់បានស្លាប់ទៅគេរត់ទៅអោទៀតនឹងឯងមើលមើលអានឹងឯងដែលព្រះអង្គត្រាស់ណាព្រះអង្គត្រាស់ថាធัวជាទីត្រេកអោនៃសត្រូវនឹងឯងប៉ុន្តែយើងស្ដាប់នឹងយើងត្រូវមកយល់ដឹងពីសត្រូវខាងក្នុងគឺកិលេសហ្នឹងគ្មានសត្រូវណាសាហាវជាងសត្រូវក្នុងចិត្តសន្តានរបស់យើងទេហ្នឹងឯងអញ្ចឹងទៅហើយយើងកើតទុកទៅយើងខឹងក្រោតទៅមុខមាត់អាក្រក់ហ្នឹងឯងដៃជើងញ័រញាក់ជំងឺជាងាងអត់សិលអត់អីហ្នឹងសត្រូវគេអអារបៀបហ្នឹងអញ្ចឹងយើងបានមុខមាត់អាក្រក់ដោយសារតែរឿងខឹងហ្នឹងមើលសំបីតែខ្លួនយើងហ្នឹងពេលខឹងទៅឆ្លោះកញ្ចក់មើលអត់ពេញចិត្តនឹងមុខខ្លួនឯងទេគេថាអូយ៉ាយ៉ានៅក្នុងកញ្ចក់ហ្នឹងឯងយ៉ាអីមុខខ្លួនឯងហ្នឹងមុខហ្នឹងវាដូចពាក់មុខយ៉ាអញ្ចឹងអាហ្នឹងតាមពិតមិនមែនមុខយើងមែនទេអាហ្នឹងមុខយ៉ាមុខតោសៈមុខខ្មោចតើហើយល្អដែរយកមុខយ៉ាមកពាក់អញ្ចឹងហ្នឹងឯងពាក់ដាក់គេដាក់ឯងអីអញ្ចឹងនឹងឯងចឹងតាមពិតនោះយើងមានសន្តានចិត្តប្រកបដោយមេត្តាករុណាទៅរូបរាងកាយមិនសូវស្អាតទេណាមិនស្អាតទេប៉ុន្តែស្រស់បោះញញឹមញែមទៅគឺថាគេមិនបានជាចាប់ផ្លឹកនឹករួស្អាតរួអីទៅតាមតែរូបកាយហ្នឹងទេគឺគេនឹកដល់សន្តានចិត្តណាដែលមានសេចក្តីសុខ
គេថាបានធ្វើអីបានជាមានសេចក្តីសុខរស់នៅអារឿងសុខទុក្ខវាចេញមកតាមមុខមាត់ទៅទៀតហ្នឹងឯងយើងកើតទុក្ខរស់ខ្វះបញ្ញាយើងលាក់គេមិនចិត្តទេជួបគេខំញញឹមរីកតែបបោមាត់ទៅណាខ្សែភ្នែកកើតទុក្ខលាក់មិនចិត្តទៅណាលាក់មិនចិត្តទេបិទបាំងបានទេហ្នឹងឯងហើយវាតេតួងនឹងស្អីស្អីទៀតគឺគេសង្កេតដឹងថាយើងកើតទុក្ខរឿងអីរឿងអីចឹងទៅហ្នឹងឯងកល្យាណមិត្តក៏ជួយឲ្យជាកម្លាំងចិត្តចឹងមកអាហ្នឹងបើជាសត្រូវគេអអើឲ្យវាឆាប់ស្លាប់ទៅចឹងដូច្នេះយើងខឹងក្រោតនឹងណាមួយយើងត្រូវបែកមិត្តទៀតហ្នឹងឯងនេះថ្ងៃនេះចិត្តអីគឺខ្លាចយើងមនុស្សខឹងច្រើនអីចឹងគឺគេកិច្ចហ្នឹងឯងកិច្ចមកឲ្យយើងដឹងខ្លួនប្រមានអីមិនគេទៅណាអស់ចោលអញចឹងធ្វើដូចអត់ដឹងចឹងហ្នឹងតាមពិតមកពីយើងប្រកែខឹងប្រកែតោះពេកគេរត់ចោលអស់អ្នកដែលជាសត្រូវនឹងយើងអ្នកដែលស្អប់យើងណាគេអរណាដែលយើងបែកមិត្តចឹងមើលសត្វតែរឿងដែលធ្វើឲ្យសត្រូវត្រេកអរទាំងអស់អត់មកចាំគេមកធ្វើអីយើងទេហ្នឹងឯងទៅហើយសត្រូវខ្លះក៏មានល្បិចកិច្ចកលធ្វើរឿងហ្នឹងដាក់យើងទៀតឲ្យយើងខឹងទៅឲ្យយើងបែកមិត្តទៅឬក៏អាចថាយើងប្រព្រឹត្តនៅអ្វីខុសតែខឹងធ្វើទៅខុសតែខុសបានទទួលទោសតន់ទៅអាហ្នឹងត្រូវចាត់គេទៀតចឹងឯងចឹងមានច្រើនបែបច្រើនប្រការទៀតណាហ្នឹងឯងអញ្ចឹងខ្ញុំណាគ្រាន់តែលើកប៉ុណ្ណឹងមកដើម្បីបញ្ជាក់ឲ្យឃើញថាការដែលយើងខឹងយើងកើតទុក្ខហ្នឹងវាជាទីត្រេកអរនៃសត្រូវខាងក្រៅហ្នឹងតាមតែកត់អរទៅចុះក៏ប៉ុន្តែណាការដែលយើងមានការខឹងស្អប់អ្នកដទៃអីអីហ្នឹងណាអាកិលេសហ្នឹងតាមមកជាកំពូលសត្រូវនៃជីវិតវដ្តសង្សារដែលបទុសរាយនឹងចិត្តរបស់យើងគឺធ្វើឲ្យសុខភាពផ្លូវចិត្តរបស់យើងនឹងក្រំគ្រាទៅតែម្ងទៀតយើងខំថែទៅរូបកាយឲ្យសុខភាពជានេះហាត់ប្រាណហែលទឹករត់លេងកីឡាប៉ុន្តែយើងអត់ថែរក្សាចិត្តនឹងឯងទៀតខ្សែផ្សោយគ្រឿងញៀនកាមគុណអីអីនឹងសិតទៅបំផ្លាញសុខភាពផ្លូវចិត្តហើយចាំបាច់ណាស់ណាសុខភាពផ្លូវចិត្តណាពាក្យថាសុខភាពផ្លូវចិត្តបានដូចថាចិត្តមានសេចក្តីសុខហើយតែមានសេចក្តីសុខក្នុងការងារដែលប្រសិទ្ធាតោសុខក្នុងទៀនក្នុងសិលក្នុងភាវនាបានជើញមកវត្តចូលឆ្នាំនឹងសមាធិនៅបោសុទ្ធ3ថ្ងៃទៅហើយសុខថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងហ្នឹងឯងឆ្លងឆ្នាំមួយថ្ងៃទៀតក៏បានដែរថ្ងៃច័ន្ទហ្នឹងចឹងទៅ4ថ្ងៃ5ថ្ងៃចឹងទៅទទួលគ្នានឹងថ្ងៃ800តែម្ងទៅក៏បាននឹងឯងគឺដើម្បីយើងប្រឆាំងជាមួយគ្នានឹងអាកិលេសក្នុងចិត្តរបស់យើងឧបោសថសិលនឹងគឺជាសិលប្រឆាំងជាមួយនឹងកាមកិលេសយើងបានដល់បព្វជិតព្រះអង្គទ្រង់ប្រភ្នោះទេព្រះអង្គប្រចាំថ្ងៃហើយសិក្ខាបទប្រឆាំងជាមួយកិលេសដែលព្រះអង្គរក្សាបាននឹងច្រើនណាស់ហើយយើងគ្រាន់តែ8នឹងឯងប៉ុណ្ណឹងយើងរក្សាមិនបានយើងគិតថាបើថ្នាឲ្យបានសេចក្តីសោកឲ្យរួចផុតចាកទុកឲ្យមិនទៅនឹងឯងបើយើងខ្សែគប់ទៅជាមួយសត្រូវរបស់យើងសោះអញ្ចឹងមួយថ្ងៃហ្នឹងនឹងឯងអញ្ចឹងគឺយើងត្រូវតែខាងជាមួយនឹងកិលេសហ្នឹងរក្សាបោសុទ្ធហ្នឹងសុបាយនឹងឯងនាំ
ភរិយាស្វាមីនាំកូនចាំទៅឬក៏ពុកម្ដាយមីងមែបងប្អូនជើញមកវត្តមកដាក់បាតលោកទៅហ្នឹងឯង2-3 ថ្ងៃហ្នឹងមករាល់ថ្ងៃមកថ្ងៃល្ងាចឡើងមកទៀតមកហ្នឹងឯងស្ដាប់ប្រសងសូត្រធម៌បោកទីវត្តអារាមទៅព្រោះពេលហ្នឹងវាមនុស្សមិនបានជាសូវដឹងអីទេចោលសារាមចោលអីទៅយើងកុំទៅខឹងនឹងគេនឹងឯងក្រណែអត់ខឹងនឹងបានប៉ុនមួយហើយទៅរើសសារាមនឹងចោលទៀតបានមកសម្បើមទាំងទៅនឹងឯងនឹងនាំកូននាំចៅអញ្ចឹងទៅក្រាចផ្លាច់ប្រឡាក់ដៃក៏យកថង់ស្អាតមួយយកមកធ្វើស្រោមដៃទៅចាប់សារាមរើសទៅអីអញ្ចឹងទៅសบายសบายទៅកុំខឹងនឹងអ្នកចោលណាដូចថាអូអានឹងគឺថាបានប៉ុនយើងហើយចាំតើយើងមានការងារជាប៉ុនធ្វើរើសសារាមពីវត្តមួយមួយហ្នឹងគឺយើងមិនងាយទេណាមិនងាយមានប្រសងបុះឲ្យយើងធ្វើប៉ុនជាមួយទេណាប្រសងព្រះអង្គបានត្រួតត្រងពួកភ្នោះហ្នឹងយើងអត់បានបុះវល់តែពួនកូនឯងឯងឯងតែអញ្ចឹងប្រសងបានបុះយើងនឹករលឹកដល់ព្រះសង្ឃតាំងតែពីព្រះអញ្ញាកោនដេញាមកហ្នឹងអរគុណលោកហើយដែលលោកមានឧបនិស្ស័យបួសឲ្យយើងធ្វើបុណ្យនេះឲ្យយើងនឹករលឹកបង្អោនចិត្តទៅរកព្រះអរិយសង្ឃទៀតហើយដល់ព្រះសង្ឃបួសមានវត្តអារាមវត្តអារាមវេថ្វាយសង្ឃសង្ឃហ្នឹងមិនសង្ឃប្រមាណអង្គទេណាសង្ឃក្នុងពុទ្ធសាសនាសង្ឃក្នុងសាសនាមណ្ឌលអញ្ចឹងទីវត្តទៅជាព្រះចេតិយទៅជារបស់សង្ឃអត់មែនរបស់ប្រមាណអង្គទេណាមែនយើងវេថ្វាយសង្ឃនឹងអង្គ5អង្គនៅវត្តនឹងគឺជាម្ចាស់វត្តទាំងមូលមែនទេបើជារបស់5អង្គនឹងលោកលក់វត្តចែកគ្នាក៏បានដែរអត់មានទោសពេកអីប៉ិនលក់អត់បានទេពីព្រោះសង្ឃកសតេមៈនឹងគឺថាសង្ឃក្នុងពុទ្ធសាសនាតែហ្មងទៀតនឹងឯងអញ្ចឹងប្រសង5អង្គ10អង្គលោកគង់នៅដើម្បីថែរក្សាវត្តនឹងលោកស្ងប់ស្ងាត់របស់លោកអញ្ចឹងទៅអត់មានអ្វីជារបស់លោកទេនឹងឯងអញ្ចឹងយើងបានវត្តសម្រាប់ធ្វើបុណ្យទៀតដាំដើមឈើទៅកន្លែងណាទឹកលិចយើងចាក់ដីទៅនឹងឯងរួមរួមគ្នានឹងឯងបានដីស្រែឬក៏ដីខ្សាច់អីនឹងយ៉ាងណាធ្វើឲ្យបានស្មើល្អទៅសម្រាប់ទីវត្តអារាមដាំផ្កាទៅកន្លែងណាសមរម្យមានកន្លែងសម្រាប់ធ្វើបុណ្យនឹងមិនងាយជួបទេណាជីវិតក្នុងវត្តសង្សារណាដាំកូនផ្ដាំចៅមិនងាយយើងកើតមកជួបពុទ្ធពធប្រសង់ជួបវត្តអារាមទៅជួបហើយមិនមានចិត្តជ្រះថ្លានោះទៅទៀតនឹងឯងអញ្ចឹងយើងមានឱកាសបានបំពេញប៉ុនកសលជាមួយនឹងបរតនត្រៃថែរសាចិត្តរបស់ខ្លួននឹងឯងឲ្យចម្រើនទៅដោយចំណេះដឹងនិងគុណធម៌នឹងហើយយើងត្រូវសិក្សាឲ្យបានល្អទាំងក្នុងការដែលយើងមានការទូតឆ្នាំឆ្នាក់អីទៅក្នុងរឿងអីរឿងអីហ្នឹងយើងត្រូវតែយល់ដឹងថាជាការចិញ្ចឹមជាការថែរក្សានៅកិលេសដែលជាសត្រូវនៃជីវិតរបស់យើងនឹងឯងរឿងសត្រូវខាងក្រៅអាហ្នឹងវាចិត្តរបស់គេទេគេត្រេកអគេអីអីទៅតាមហ្នឹងហើយអញ្ចឹងអាហ្នឹងក៏យើងសិក្សាយល់ដឹងអញ្ចឹងទៅវាមិនចេះខ្វះទេអ្នកដែលស្អប់យើងសំបីតែយើងតឲ្យល្អ10ដងទៅទៀតក៏នៅតែមានអ្នកស្អប់ដែរស្អប់ត្រង់ដែលយើងរឹតតែល្អរឹតតែមានគេឈ្មោះរឹតតែគេសរសើរធ្វើឲ្យគេច្នៃគេអាចស្អប់បានហ្នឹងឯងរហូតដល់ទៅព្រះពុទ្ធអង្គនៅតែមានអ្នកស្អប់ព្រះមហាមោគ្គល្លានអីអីមើល
គេតាមវាយតាមធ្វើឃាតព្រះអង្គអញ្ចឹងគឺរឿងរបស់យើងមិនតាកតួងអីនឹងរឿងអ្នកដតីនឹងទេយើងត្រូវតែសិក្សាឲ្យបានល្អទាំងដែលថាមិនតាកតួងនឹងគឺចង់និយាយថាបើយើងល្អហើយវាមិនអាចថាពាក្យសម្ដីអ្នកដតីរិះគន់ថ្នាំថ្នាញ់អីថាយើងអាក្រក់យើងមិនត្រូវយើងមិនល្អអីអីនឹងហើយយើងនឹងវាទំនាក់ទំនងទៅតាមមាត់កពាក្យសម្ដីអ្នកដតីទៅទៅជាអាក្រក់វាទៅជាមិនល្អវាទៅជាអត់ប្រយោជន៍តាមអ្នកដតីនោះទេនឹងឯងចឹងយើងនៅតែដើរនៅក្នុងផ្លូវល្អរហូតយើងមានស្មារតីដឹងថាលះកិលេសក្នុងចិត្តសន្តានរបស់យើងនឹងហើយតើកិច្ចការងារទាំងអស់ហ្នឹងអ្នកដតីតើងាយអីមើលដឹងវាជារឿងផ្លូវចិត្តរបស់យើងល្អមិនល្អស្មោះឬក៏មិនស្មោះវាវេឬក៏ត្រឹមត្រង់អាហ្នឹងយើងដឹងតែខ្លួនឯងនឹងឯងកែប្រែចំណុចវាវេចំណុចខ្វះខាតរបស់យើងពង្រឹងស្មារតីដើរនៅក្នុងផ្លូវរបស់យើងរៀងព្រះអង្គរៀងខ្លួនផ្លូវមួយដើរព្រះអង្គឯងម្នាក់ឯងឯកាយណៈមគ្គោហ្នឹងអញ្ចឹងរឿងអ្នកដតីថារួចទៅវារសាយរសាត់បាត់ទៅហើយកុំតែយើងចាប់ទុកយកមកវាអត់មានអីទេយើងចាត់ទុកជាពិភពលោកនៃវាយោធាតចឹងទៅក្រំតែខ្យល់មាត់នឹងឯងរួចទៅវារលួតបាត់វាកន្លងបាត់ទៅទេណែណែសំឡេងដែលកើតពីចិត្តហ្នឹងណាតាមពិតវាអត់បានមកប៉ះនឹងជាយើងផងទេវាកើតមានព្រោះចិត្តជាសមុទ្រឋានវារលួតលឿនណាស់ប៉ុន្តែអានឹងវាមានអូតោជាសមុទ្រឋានវាតតាមរលកធាតុអាកាសហ្នឹងចឹងឲ្យសម្លេងហ្នឹងមកប៉ះនឹងជាជាហ្នឹងអាហ្នឹងហើយបើយើងកំណត់ដឹងអ្វីដែលវារលត់ទៅអញ្ចឹងហើយថិតនៅក្នុងស្មារតីថែរសាចិត្តមានសេចក្តីសុខហ៎សេចក្តីសុខនៅក្នុងកណ្ដាប់ដៃយើងសោះណាមើលហើយយើងចេះតែបន្ទោសថាអ្នកដតីធ្វើយើងរឿងនេះមកពីយើងមានចំណុចខ្សោយចំណុចអន់របស់យើងទេយើងរក្សាចិត្តខ្លួនយើងរក្សាសេចក្តីសុខខ្លួនយើងបាទទម្លាក់កំហុសទៅលើគេអត់មានបានការអីទេនឹងឯងទម្លាក់កំហុសទៅលើគេក៏យើងនៅតែកើតទុកនៅតែយើងមួម៉ៅក្តៅក្រហាយថែមទៅទៀតនឹងឯងហើយអ្នកដែលស្អប់យើងឯណៃនេះហ្នឹងគេត្រេកអរទៅទៀតហើយបើយើងគិតថាចង់ឈ្នះអ្នកដតីខាងក្រៅអីចឹងប៉ុន្តែយើងមិនទៅវាយទៅតបអីគេទេណានឹងឯងចង់ឈ្នះដោយសន្តិភាពគឺយើងប្រឹងឲ្យខ្លួនយើងល្អទៅនឹងឯងទៀតឲ្យយើងរត់ទៅសុខសប្បាយយើងរត់ទៅឈ្នះអ្នកដតីអ្នកដតីថាយើង10ថាយើង20ទីបំផុតដែលយើងឈ្នះអ្នកដតីមិនមែនយើងទៅស្ដីទៅថាទៅឆ្លោះទៅតតាំងមួយគេទេអានឹងគឺថាចាញ់ភ្លាមតែហ្មងទៀតឲ្យតែគេថាឲ្យយើងហើយយើងទៅខឹងឲ្យគេហ្នឹងនឹងឯងបានគេថាមើលអួតថាឯងនឹងក្រំបើអួតតែឯងនឹងល្អអួតតែឯងមិនចេះខឹងក្រំគេរិះគន់ឯងតិចប្រាប់ទោសប្រាប់កំហុសហ្នឹងទៅស្ដីទៅថាលោឡាដាក់គេឃើញទេវាជាស្ដែងចឹងម៉េតហ្នឹងណានឹងដូច្នេះគឺវាជាការសម្ដែងនៅចំណុចខ្សោយរបស់យើងហ្នឹងម៉េតចឹងទៅអញ្ចឹងគឺថាឲ្យតែយើងឈ្នះកិលេសក្នុងចិត្តសន្តានរបស់យើងយើងឈ្នះអ្វីៗគ្រប់យ៉ាងទាំងអស់ទាំងនឹងឯងដូចមានពាក្យថាឈ្នះ
អ្នកទួនខ្សោយដោយការសង្គ្រោះឈ្នះអ្នកពងខ្ពស់ដោយការគោរពឈ្នះមនុស្សស្មើគ្នាដោយព្យាយាមទាំងថ្ងៃទាំងយប់ឈ្នះសពឈ្នះគ្រប់គឺឈ្នះចិត្តខូចរបស់យើងនេះនឹងឯងចិត្តខូចចិត្តមិនល្អចិត្តមិនស្អាតចិត្តអាក្រក់ហ្នឹងណាចិត្តល្ងង់ហ្នឹងណាយើងខំសិក្សាប្រណិប័តតាមអាវាតរបស់ព្រះអង្គរៀនទៅមានព្រះពុទ្ធអង្គជាគ្រូយើងមានមោទនភាពសម្បើមណាស់ដែលបានកើតមកជាមនុស្សហើយមានព្រះពុទ្ធជាគ្រូនេះអញ្ចឹងយើងខំក្តោបក្តាប់ឱកាសហ្នឹងឲ្យបានឲ្យទៅជាសិស្សល្អអញ្ចឹងទៅបកណាគុណចាញាតញោមហើយស្អីក៏យើងឈ្នះដែរទៀតគឺសំខាន់គឺយើងអត់មានពីវេរាណាឈ្នះអ្នករតីទៅវាយទៅតបទៅស្រីទៅថាទៅខឹងកោតមានពីណាតែបើយើងឈ្នះសេចក្តីអាក្រក់របស់យើងទៅឈ្មោះតែយើងបានឈ្នះអ្នករតីឈ្នះមែនមែនណាឈ្នះអ្នករតីរវល់តែរស់រឿងចោតប្រកាន់មិនដឹងគុណរបស់យើងនឹងនៅក្នុងសភាពនៃមិឆាទិដ្ឋិក្តីអត់សិលក្តីសម្លឹងទោសពេអ្នករតីក្តីបើគាត់មិនកែប្រែទេគាត់នៅនឹងដួលខ្ពោកនៅនឹងនៅក្នុងដែនដីរបស់មេហ្នឹងហើយយើងប្រឹងប្រែងទៅបាត់នឹងឯងទាំងទៅបាត់អបមត្តោបមត្តេសសត្តេសពហុជាករោអបលាំងសង្ឃវៈសៃខេសោហេតវាយាតិសមេតិសោគឺអ្នកដែលមានប្រាជ្ញាល្អហ្នឹងកាលតែពួកជនទាំងឡាយកំពុងតែមានសេចក្តីប្រមាទលោកអត់ប្រមាទទេពួកជនទាំងឡាយពងដេកលក់ឯងលោកភ្ញាក់រលឹកមើលលោកចំណេញប៉ុណ្ណាចម្រើនប៉ុណ្ណាទៀតនឹងឯងក្នុងការភ្ញាក់រលឹកដោយសតិសម្បជញ្ញៈហ្នឹងអញ្ចឹងទៅលោកក៏លះបង់ចោលពួកជនទាំងឡាយនឹងឯងហើយមិនមើលងាយមិនមើលថោកអីទេព្រោះអានេះវាជាការឈ្នះកិលេសអកិលេសជាគ្រឿងមើលងាយមើលថោកត្រូវកំចាត់បងបានដោយកុសលលោកីលោកុត្តរៈនឹងហែព្រះអង្គទៅកាន់ព្រះនិព្វានអានឹងមើលយើងមានចាំបាច់ឲ្យអ្នកដតីទៀនយើងទុកធ្វើអីបើយើងដឹងថាគេអាក្រក់ហើយឲ្យគេទៀនយើងទុកអញ្ចឹងឲ្យនៅជាមួយគេទៅនឹងឯងដូច្នេះយើងត្រូវតែឆ្លាតនៅក្នុងការដែលយើងរស់នៅជាមួយនឹងមនុស្សជុំវិញខ្លួនយើងនឹងត្រូវតែអបរំបញ្ញាឲ្យឃើញថាមនុស្សយើងវិច្ឆ្ពាយសំពាយកម្មមកមួយអង្គមួយអង្គម្នាក់រៀងខ្លួនណាឲ្យមែនតេនអញ្ចឹងណានឹងឯងកម្មនឹងឯងឲ្យមានវិបាកយ៉ាងម៉េចវាជាវិបាកាធម្មាតែយើងកុំតំអក់នៅនឹងឯងកុំរវល់តែបទងបទៀងអីឲ្យដួលខ្លួនឯងឬក៏ជាប់នៅខ្លួនឯងនឹងឯងត្រូវតែលេងគឺលះបងនឹងឯងទាំងអ្វីដែលធ្ងន់ត្រូវដាក់ចោះកាន់យកនៅអារម្មណ៍នៃប្រកម្មដ្ឋាននឹងឲ្យចិត្តស្រាលចូលនៅក្នុងអង្គស្អាតនឹងមានសមាធិមានបញ្ញាដែលយើងហត់នឿយផ្លូវកាយត្រូវសម្រាកយ៉ាងណាអាការដែលហត់នឿយផ្លូវចិត្តត្រូវតែសម្រាកដោយការអប់រំចិត្តកម្ចាត់បងអកុសលនិវរណៈដែលជាការហត់នឿយផ្លូវចិត្តដែលជាមេរោគកាត់បន្ថយកម្លាំងចិត្តរបស់យើងគឺអកុសលនិវរណៈរាគៈទុស្សៈមោហៈនឹងតែមនុស្សច្រើនណាចេះសម្រាកតែផ្លូវកាយប៉ុន្តែអត់ចេះសម្រាកផ្លូវចិត្តសោះនឹងឯងទាំងតែធ្វើឲ្យចិត្តនឹងបាក់កម្លាំងទៅមែនទែនដោះស្រាយបញ្ហាក្នុងជីវិតធម្មតាដោះអត់រួចទាំងនឹងឯងដល់ដោះអត់រួចគឺគ្មាននរណាជួយយើងបានទេពីព្រោះពធัวជួយរំលឹកដាស់តឿនហើយយើងនៅសបាយនៅរីករាយអីអីធ្វើមិនដឹងជាមួយពធัวដល់ពេលមានរឿងទទួលយកអាមិចបានទាំងនឹងឯង
ដូច្នេះគឺពុទ្ធបរិស័ទយើងបងប្អូនកូនចៅនៅសុខសบายរីករាយមានកម្លាំងពលំជាលាអញ្ចឹងប្រឹងទៅកុំតន់ចង់សម្រាមុខតែបានសម្រាអើយសម្រាក្នុងមឈូសទៀតនោះហ្នឹងឯងឥឡូវគឺថាយើងនៅធ្វើបានធ្វើទៅប្រឹងប្រែងឲ្យមែនទែនទៅកុំចាំបាច់ចង់សម្រាហ្នឹងឯងបុណ្យកុសលហ្នឹងគឺសម្រាអើយយើងតាំងចិត្តអញ្ចឹងបុណ្យហ្នឹងគឺសម្រាឲ្យសម្រាពីបាបអញ្ចឹងយើងកុំចង់សម្រាពីបុណ្យកុសលឲ្យសោះនឹងឯងក្តោបក្តាប់សំឲ្យណានៃចិត្តីបំផុតហើយសบายចិត្តមានកម្លាំងចិត្តមែនទែនដែរសម្រាប់ហ្នឹងក៏ឈឺដែរគណាអត់ទៅណាហ្នឹងឈឺដែរឈឺក្បាលវិលមុខអសេះអសោះហ្នឹងឯងដល់ទៅយើងសบายចិត្តទៅណាវ៉ាកម្លាំងចិត្តហ្នឹងវាជួយទៀតជួយឲ្យឈាមល្អទៀតឲ្យពេទ្យពិនិត្យមើលអូឈាមអីល្អម៉េចមកវាសบายចិត្តទីព្រោះអាឈាមហ្នឹងម្យ៉ាងកើតពីកម្មម្យ៉ាងកើតពីចិត្តម្យ៉ាងកើតពីអតោម្យ៉ាងកើតពីអាហារអីបើថាវាមិនស្រួលអីក៏យើងដោះស្រាយដោយឆ្នាំដោយអីទៅប៉ុន្តែសំខាន់ណាផ្លូវចិត្តយើងមើលតែចិត្តយើងអត់ស្រួលគឺត្រូវកើតរោគខ្សោយបេះដូងឡើងឈាមច្រើនបសៃបសាទៀតហ្នឹងឯងលេបឆ្នាំឲ្យតម្រានលក់ហ្នឹងដល់តែមួយក្របអត់លក់ដាក់ពីរក្របខូចខ្លួនអស់ដល់អញ្ចឹងរៀនធ្វើអីអត់ចាំទេមកគាថាព្រះអង្គហ្នឹងដល់អត់ចាំអត់មានទឹកចិត្តរៀនទៀតដោយសារតែសរសៃប្រសាទហ្នឹងដោយសារតែវិបត្តិផ្លូវចិត្តដែលវាធ្លាប់មានមកអញ្ចឹងទៅវាខូចសុខភាពដល់តែយើងវឹកខាត់អប់រំចិត្តឲ្យល្អល្អទៅគឺផ្លូវចិត្តហ្នឹងគឺជួយមើលណាដូចជាអង្គដែលបានឈានអីមកជីវិតរបស់លោកលោកអត់ដែរសឹងទេដូចជាព្រះពៀកលៈគឺថាបញ្ជួតលោក160លោកនៅជាកុហក80លោកចូលកាន់ភ្នោះលោកនៅជាបឋជនតែ7ថ្ងៃថ្ងៃទី8លោកជាព្រះអរហន្ត80ឆ្នាំលោកអត់ដែរសឹងទេថាអត់សឹងអត់ហើយអង្គុយអត់ដែរផ្អែកទៀតហើយយើងនឹងរត់ទៅសរនឹងឯងនៅវាលំបាកផ្លូវកាយនឹងបានទៅសរនឹងស្រួលហើយស្រួលរៀងបែបភីភីតែតិចតិចផងនឹងឯងនឹងគឺបើបានខ្នើយអីមួយអូយស្រួលអស់យ៉ាងហ្នឹងឯងអាហ្នឹងគឺរឿងរូបកាយយើងដោយសារអីដោយសារយើងសម្រាអត់បានគ្រប់គ្រាន់ប៉ុន្តែលោកមានឈាមណាលោកអត់ចាំបាច់សឹងទេលោកចូលបឋមឈាមហ្នឹងក្រាន់តែមួយសន្ទុះឬក៏ថាមួយម៉ោងយើងអីតែប៉ុណ្្នឹងគឺលោកគ្រប់គ្រាន់ហើយសម្រាប់មួយថ្ងៃហ្នឹងអីចុះលោកចូលឈាមមានស្អីមានមែនដូចយើងសម្រានលក់ឯណាលោកចូលឈៀនហ្នឹងគឺជាកម្លាំងចិត្តទេណាជាវណ្ណចិត្តណាក្នុងឈៀនណាមិនមែនពវាំងទេហើយយើងសម្រានលក់វាចូលពវាំងហើយពវាំងអត់សុខទៀតវិធ័យចិត្តលវើលវាយល់សពតពីតពះភាកឡើងញើខ្លួនភ័យខ្លាចអីអីចឹងទៅអស់កម្លាំងទៅទៀតតែលោកចូលឈៀនអត់ទេណាអត់មែនពវាំងទេណាគឺហៅថាមហកតៈមានសភាពជាធំហ្នឹងបានដីថាជាវណ្ណចិត្តរាប់គណៈមិនអស់ទេមិនរាប់10000មកលានឋានៈអីទេរាប់មិនអស់គឺថាជីវ័នអត់ធ្លាក់ចុះកាន់ប្រវាំងឯណានៃកាមាវិចារៈចិត្តមិនលើសពី7ឋានៈទេនឹងឯងគឺត្រូវតទៅតតិលំបណៈ2ឋានៈឬក៏ត្រូវធ្លាក់ចុះកាន់ប្រវាំងអត់លើសពី7ឋានៈនឹងបានហៅថាបរិតតាធម្មាពុទ្ធោតូចឆ្មាដល់ទៅមហកតាធម្មាអបណាវិធ័យនឹងគឺរាប់ឋានៈមិនអស់ទេច្រើនណាស់អញ្ចឹងគឺលោកនៅក្នុងអបណាវិធ័យមានវិតកវិចារៈបេតិសុខៈឯកកតាអានឹងបឋមឈានមានសេចក្តីស្ងប់ស្ងប់រហូតមកម៉ោងស្ងប់រហូតមករសៀលលោកឆាន់រួយលោកមានសឹងឯណាយើងឆាន់រួយហ្នឹងស្រួលហ្មងទាំង
គឺកតេលខ្នើយអីនឹងលក់មកផឹង20អីចឹងទៅហ្នឹងតែលោកអត់ទេលោកគង់នៅក្នុងព្រៃអន្តវ័នចឹងទៅព្រះបណ្ណមន្តានីបុតទៅព្រះសិរីបុតមុនទៅចូលសមាបត្តិអរហត្តផលមាននិព្វានជាអារម្មណ៍បានដីថាលោកសម្រាកក្នុងព្រះនិព្វានហ្នឹងឯងចឹងហើយបានលោកចេញមកលោកសន្តានាពធួរអីចឹងទៅយ៉ាងពិរោះទៅដូចជារដ្ឋវិនីតសោតអីជាដើមហ្នឹងចឹងប៉ុណ្ណឹងចុះនឹងពោះ